មកក្លាយជាតារាបានមកដល់ហើយសម្រាប់កីឡាករប្រដាល់ក្របីព្រៃមុខដែកពេជ្រសម្បត្តិបានជម្រាបសួរបងប្អូនប្រិយមិត្តអ្នកស្នេហាវិស័យប្រដាល់កូនខ្មែរថ្ងៃនេះដែរមានវីដេអូមួយទៀតឲ្យសម្រាប់ចែករំលែកជូនទៅដល់បងប្អូនប្រិយមិត្តគុនខ្មែរហើយវីដេអូមួយដែរពិតជារំភើបនិងញាប់ញ័រត្រេកអរខ្លាំងមែនទែនចំពោះកីឡាករគុនខ្មែរម្នាក់ដែលមានរหัสស្នេមថាក្របីព្រៃមុខដែកពេជ្រសម្បត្តិ បាទហើយបងប្អូនប្រិយមិត្តប្រសិនបាទចូលចិត្តនៅការចាយរំលែកនៅវីដេអូព័ត៌មានប្រដាល់ខ្មែរៗថ្មីថ្មីនេះកុំភ្លេចជួយចុច Subscribe ក៏ដូចជាដាក់រូបកណ្ដឹងឲ្យแอดមីនម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានប្រដាល់ថ្មីថ្មីក្ដៅៗនៅក្នុងដៃអស់លោកអ្នកបាទហើយព័ត៌មានថ្មីថ្មីក្ដៅក្ដៅនេះខ្ញុំនឹងដកស្រង់ចេញពីអ្វីរបស់លោកគ្រូសុនអេលីតលោកគ្រូសុនអេលីតគឺជាស្ថាបនិកគុណខ្មែរ All Star មុននេះបន្តិច លោកគ្រូសនអេលិកបាននេះបង្ហោះសារនៅក្នុងเพจផ្លូវការរបស់លោកគ្រូថាប្រសិនបើកម្មវិធី All Star នៅតែមានអឺវគ្គបន្តទៀតអញ្ចឹងវត្តមានរបស់ពេជ្រសម្បត្តិលោកគ្រូនឹងផ្តល់តម្លៃជូន2000ដុល្លារហើយលោកគ្រូសួរទៅវិញថាតើតម្លៃ2000ដុល្លារនេះសមតើឬនៅបងប្អូនសម្រាប់ការខិតខំប្រកួតរបស់ពេជ្រសម្បត្តិ អញ្ចឹងបងប្អូនណាពេជ្រសម្បត្តិពេលនេះឱកាសខ្ល้ายជាតារាហើយឱកាសខ្ល้ายជាអ្នកល្បីហើយបងប្អូនមួយប្រគួតនៅស្រុកខ្មែរมันមានទេសម្រាប់ពេជ្រសម្បត្តិអាចនឹងមានប្រសិនបើដោយលោកគ្រូលើកនិយាយថាប្រសិនបើកុលខ្មែរ All <San> Star មាននៅវគ្គបន្ទាប់ទៀតអញ្ចឹងវត្តមានរបស់ក្របីព្រៃពេជ្រសម្បត្តិគឺលោកគ្រូនឹងផ្ដល់ជូនតម្លៃខ្លួន2000ដុល្លារស្មើនឹង8លានរៀល ឲ្យលុយប៉ុណ្ណោះបនថែមផ្សេងផ្សេងគឺនៅតែមានដូចវៈមុនមុនអញ្ចឹងអញ្ចឹងពេលនេះឱកាសនេះគឺជាឱកាសរបស់ពេជ្រសម្បត្តិដោះខាត់សមត្ថភាពបនថែមហើយហើយការប្រកួតបញ្ចប់រវាងអ្នកលេងមុខតាន់សេកសានកណ្ដាប់ដៃថ្មគឺពេជ្រសម្បត្តិបានវាយបំបាក់ហើយប្រិមត្តអញ្ចឹងអនុមោទរបស់សេកសានគឺត្រូវបានស្រុតហើយក្រੋਂកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិ ក្នុងនោះដែរសិលច័ន្ទក៏បានលើកសរសើរពេជ្រសម្បត្តិគាត់ក៏ដូចជាមានការស្ងើចសម្បត្តិដែរក្នុងនោះដែរសិលច័ន្ទថាសម្បត្តិមិនមែនជាមនុស្សធម្មតាទេសម្បត្តិគឺជាមនុស្សចំឡែកហើយមួយទៀតសិលច័ន្ទក៏លើកថាគាត់ចាញ់តែអស្ចារ្យហើយចំណុចសំខាន់គាត់បានលើកឡើងថាកីឡាករពេជ្រសម្បត្តិស្ថិតនៅលើគាត់អញ្ចឹងគាត់មានសមត្ថភាពសម្រាប់តបតល់នឹងសម្បត្តិទេ សម្រាប់បំបាក់សម្បត្តិទេអញ្ចឹងពេចសម្បត្តិអាចនឹងមានសមត្ថភាពជួបនៅកីឡាករថៃដែលនៅកម្រិតលើសេសសានទៀតអញ្ចឹងនេះគឺជាពាក្យរបស់សេសសានព្រៃមន្តណាហើយដូចជាព្រៃមន្តបងប្អូនគុនខ្មែរបានឃើញការប្រកួតមួយនេះអញ្ចឹងបីទឹកពេញសម្បត្តិមិនថយទេគឺវិបុកសម្រុករហូតមិនថយទេក្រោយបញ្ចប់នៃការប្រកួតដੋមហាក៏ក្រាក់មួយនេះ ឃើញថាមានផេកថៃជីច្រើនបានចុះផ្សាយតាក់ទិនទៅនឹងគុណខ្មែរពេជ្រសម្បត្តិជាមួយនឹងកីឡាករស َيْ សាន់ហើយថ្មីថ្មីនេះដែរមានបងប្អូនប្រជាជនថៃមួយចំនួនបានផុសរិះគន់ទៅលើកីឡាករថៃដែលមកប្រកួតនៅកម្ពុជាហើយចាញ់កីឡាករកម្ពុជាអញ្ចឹងប្រិយមិត្តណាមូលរយៈនេះថៃគេលេងមកតម្រឹងដែរជាមួយយើងប្រិយមិត្តណាហើយការប្រកួតរបស់ពេជ្រសម្បត្តិនេះ គ <coughs> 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 ឺក៏ក្រើក៣ខ្លាំងដល់ភេតថៃជាច្រើនគេយកមកចាប់ផ្សាយអញ្ចឹងពេជ្រសម្បត្តិពេលនេះឱកាសខ្លះជាតារាហើយប្រិយមិត្តគឺ៣ខ្លាំងមែនទែនមិនត្រឹមតែ៣នៅក្នុងស្រុកគឺឥឡូវនេះ៣ដល់ក្រៅស្រុកហើយអញ្ចឹងសម្បត្តិតើមានសមត្ថភាពអាចចេញទៅប្រកួតនៅស្រុកក្រៅបានហើយឬនៅមួយរយៈមុនលឺលោកគ្រូពេជ្រសម្បត្តិពេជ្រសុផាន់ថានឹងរៀបចំពេជ្រសម្បត្តិទៅប្រកួតនៅសង្វៀនថៃហ្វាយប៉ុន្តែត្រូវអខានវិញ ដោយសារដៃគូប្រកួតគឺអឺມັນសំនឹងពេជ្រសម្បត្តិចឹងប្រិយមត្តគឺគេកេគ្លីបយើងយើងទៅគេលឺក្បាលគេលឺអីចឹងទៅយើងមិនអាចវាជាមួយគេបានអញ្ចឹងแอดมินនឹងចាំមើលថាតើក្របិយប្រិយពេជ្រសម្បត្តិអាចនឹងបង្ហាញវត្តមាននៅលើឆាកអន្តរកម្មได้ឬទេព្រោះសមត្ថភាពពេលនេះគឺកំពុងតែកើនហើយកំពុងតែខ្លាំងហើយ ហើយក៏មានបងប្អូនយើងជាច្រើនបានភគូផ្គងទៅនឹងពេចសម្បត្តិជាមួយនឹងមនុស្សយន្តរថថាំងដែលជាក ලා ករកម្រិតអេរបស់សង្វៀនវាន់ហើយក៏ជាម្ចាស់ខ្សែកបត្តិពិភពលោកផងដែររថថាំងជីបមឿងនោះនេះអញ្ចឹងហើយក៏មានភេយថៃខ្លះគេបានថាឲ្យសម្បត្តិប្រហែលដោះខាត់សមត្ថភាពប្រហែលជាមួយឆ្នាំឬក៏ពីរឆ្នាំអីទៀតនឹងអាចដល់ជីបមឿងនោះហើយអាចប៉ះជាមួយនឹងមនុស្សយន្តជីបមឿងនោះបានហើយ អញ្ចឹងតើប្រិមិត្តគិតយ៉ាងណាដែរសម្រាប់អឺព័ត៌មានមួយនេះអញ្ចឹងแอดมินពិតជាកោតសរសើរតើលឺពេជ្រសម្បត្តិមែនទេវាយ៣ទឹកពេញគ្មានទេអឺស្នាមមុខសំបីតែបន្តិចប្រិមិត្តចំណាយដៃគូវិញគឺប៉ោងមុខស្ពូនទៅហើយចំនួនពីរប្រគួតរបស់ពេជ្រសម្បត្តិចុងក្រោយចំនួនទី1ប៉ះរៀមច្បងឈុតសេរីវាន់ทองបុកមិនថយធ្វើឲ្យរៀមច្បង សរុបចរៃវណ្ថងបែកហើយនឹងមានស្នាមរបោះជាច្រើននៅលតីមុខចំនួនទី2ដកកក្រាកនេះគឺកើតឡើងនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2023យើងមុននេះបន្តិចនេះគឺចំនួនរវាងប្របីព្រៃមុខដែកបិចសម្បត្តិជាមួយនឹងអ្នកលេងកណ្ដាប់ដៃថ្មសេកសានឆថៃសិតអញ្ចឹងចំនួនទាំងពីរនេះគឺពិតជាមហាកក្រាកមែនតើចំនួននេះ គ uh, <Sup ឺឲ្យលោកគ្រូសອນអេលីតក៏ដូចជាបងប្អូនប្រិយមិត្តអ្នកស្នេហាវិស័យប្រដាល់កូនខ្មែរមានការអឺត្រេកអរមែនតើចំពោះពេជ្រសម្បត្តិដែលខ្លួនបានប្រកួតយ៉ាងល្អអីយ៉ាងនេះហើយពេជ្រសម្បត្តិមិនធ្វើឲ្យកម្មវិធីគេខូចទេប្រិយមិត្តណាឃើញប្រិយមិត្តឃើញហើយគឺការប្រកួតរបស់គាត់គឺពិតជាក្រាក់មែនទែនវិយូអ្នកទស្សនាមិនថាបងប្អូនអឺវិទ្យាជនខ្មែរដែលដឹងទេណា សម័យដែលនៅថៃក៏គេបានប្រកាសដែរគេថាពេជ្រសម័តគឺជាក ලා ករមួយប្រគួតដែលមាន view ច្រើនរហូតទៅដល់ជាង100,000អ្នកប្រិយមិត្តណា view 14 150,000អ្នកចូលចូលទស្សនាអញ្ចឹងភ័យថៃក៏គេចោះកោតសរសើរទៅរឿង view ច្រើនរបស់ពេជ្រសម័តនេះដែរអឺអញ្ចឹងពេជ្រសម័តតើថ្ងៃមុខតើជាយ៉ាងណាទៀតប្រិយមិត្តតើដៃគូប្រភេទណាទៅសាកសមនឹងពេជ្រសម័តបើមួយរយៈនេះកីឡាករថៃ ដែលខ្លាំងខ្លាំងមកលមូលមុំគឺមិនຕົកទៅវិញទេហើយពេចសម្បត្តិក៏គាត់បានអឺនិយាយប៊ីបលីសោយដែរថាសេចក្តីសានបានសន្យាជាមួយគាត់ថាវានឹងថយតែតាមពិតក៏ដូចថយតិចតិចដែរអឺដោយព្រីមិតបានឃើញអញ្ចឹងប៉ុន្តែទឹកចិត្តរបស់ក ලා ករសេចក្តីសាននេះគឺមិនធម្មតាទេព្រីមិតណាទោះបីជាចូលស្រុតយ៉ាងណាក៏នៅតែតស៊ូប្រគួតរហូតចប់៣ទឹកហើយពេចសម្បត្តិអឺមួយរយៈនេះ ក៏គាត់មួយវាច្រើនអញ្ចឹងទៅគាត់ដូចថាឈានឈឺសាច់ឈឺដែរប្រហែលមិនអញ្ចឹងអាចទើបគាត់មិនអាចប្រើកែងបានល្អដើម្បីឲ្យសីសានសឡប់អញ្ចឹងណាប្រហែលហើយការចែករំលែកខ្ល្លៃខ្ល្លៃនេះគឺសូមបញ្ចប់ត្រឹមនេះតែកតិនទៅរឿងពរមមានបន្ទាប់អាដមីននឹងចែករំលែកពរមមានតែកតិនតំណែងក ලා ករថៃកម្ពុជាសាមីងបានចាមិតអញ្ចឹងសាមីបានចាមិតនេះគេមកទៀតហើយអញ្ចឹងមិនទាន់ដឹងថាជួបក ලා កររូបណាគេអញ្ចឹងគេមក លើកសប្តាហ៍មុននោះគេបានវាយនីយសង្ហាគុនផ្នែកឲ្យសន្លប់ឈឹងនៅក្នុងទឹកទី2ហើយថ្ងៃទី11ខែ3នេះគេនឹងមកទៀតហើយប្រិយមិត្តណាតែມັນដឹកតនជួបកីឡាកូរ៉េណាទេអញ្ចឹងប្រិយមិត្តសាក់ទូទាយមើលថាកីឡាកោរូបណាតំនូន70 72សាក់សំជាមួយគីអរគុណស្ដានប្រិយមិត្តការចាត់រំលែកខ្ល្លៃខ្ល្លៃគឺសូមបញ្ចប់ត្រឹមនេះជម្រាបលា